ញាក់សាច់ត្រើត្រើតែម្ដងបាទនៅទីបំផុតចេញហើយបាទឈុត11អ្នកដែលល្អជាងគេនៅលើពិភពលោកដែលចេញដោយ FIFA និង FIFA Pro ហើយក្នុងនោះគឺសុទ្ធសឹងតែជាតារាល្បីល្បីតែម្ដងនៅក្នុងកម្មវិធី FIFA The Best Ever ប្រចាំឆ្នាំ2022ដែលធ្វើឡើងនៅទីក្រុងប៉ារីសកាលពីយប់មិញនេះក៏មានការប្រកាសអំពីឈុត11អ្នកល្អដែលគេនៅក្នុងពិភពលោករបស់ FIFA ហើយក្នុងនោះគឺមានសុទ្ធសឹងតែតារាឆ្នាំឆ្នោតរបស់ប្រទេសនិងក្រុមនីមួយៗទៅទៀតបងប្អូនមុននឹងយើងទៅមើលពីឈុត11អ្នកល្អបំផុតនៅលើពិភពលោកយើងទៅរំលឹកបន្តិចបាទកាលពីយប់មិញអ្នកដែលឈ្នះរង្វាន់បាទ FIFA Best Player of the Year នោះគឺបានទៅលើកីឡាករ Lionel Messi ហើយគ្រូបង្វឹកដែលល្អជាងគេនៅលើពិភពលោកគឺបានទៅលោកបាទ Lionel Scaloni ដែលជាគ្រូបង្វឹករបស់ក្រុមជម្រើសជាតិអាសង់ទីនហើយពានអ្នកចាំទីល្អជាងគេនៅលើលោកគឺបានទៅលើបាទកីឡាករ Emiliano Martinez របស់ក្រុមជម្រើសជាតិអាសង់ទីនដូចគ្នាអញ្ចឹងបានន័យថាបាទក្រុមជម្រើសជាតិអាសង់ទីនដណ្ដើមហើយនេះគឺជារាជការរបស់បាទក្រុមជម្រើសជាតិអាសង់ទីនតែម្ដងបាទតោះឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលពីឈុត11អ្នកដែលល្អជាងគេនៅលើពិភពលោកថាមានកីឡាករណាខ្លះសម្រាប់អ្នកចាំទីគឺកីឡាករ Thibaut Courtois របស់ក្រុមជម្រើសជាតិបេសិចហើយនឹងក្រុមអត្រីសររីម៉ាឌ្រីតបាក់ខ្សែការពារគឺមានអាចារ្យហ្វាគីមី PSG និងក្រុមជម្រើសជាតិម៉ារ៉ុកវីគីលវ៉ាន់ដាយរបស់លីវើពូលនិងហូឡង់បាក់កីឡាករចៅកាន់សេឡូរបស់បាយឺម៉ូនិចនិងប៉ូទីហ្គាល់ចំណែកឯខ្សែបម្រើវិញគឺកីឡាករខេវិនដេប្រ៊ូនរបស់ម៉ែនស៊ីធីក៏ដូចជាបេសិចបាក់កីឡាករកាស៊ីមេរ៉ូម៉ែនយូហើយនិងប្រេស៊ីលលូកាម៉ាឌ្រីតរីម៉ាឌ្រីតនិងក្រូអាតចំណែកឯខ្សែប្រយុទ្ធវិញបាក់គឺមានចំនួន4រូបបាលីអណែមេស៊ីរបស់ក្រុម PSG និងក្រុមជម្រើសជាតិអាសង់ទីនបាក់កីឡាករក្រេមបេនស៊ីម៉ារបស់បាក់ក្រុមអត្រីសររីម៉ាឌ្រីតនិងក្រុមជម្រើសជាតិបារាំងគីលៀនអឹមបាប៉េរបស់ PSG និងក្រុមជម្រើសជាតិបារាំងហើយចុងក្រោយនោះបាទគឺកីឡាករអ៊ីលីងហាឡែនរបស់ក្រុមមីឃីវ Manchester City និងក្រុមជម្រើសជាតិ Norway បាទយល់យ៉ាងណាដែរបងប្អូនបាទល្អល្អឬក៏អត់បាទ11អ្នកនេះខ្ញុំគិតថាពេញសាច់ហើយបាទដាក់11អ្នកនេះលេងជាមួយនឹងក្រុមផ្សេងផ្សេងគឺដឹងតែលើកពានមិនចេះតិចនោះទេអរគុណបងប្អូនមកសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអមៀនគុណបាឡាស៊ីពីក្រុមការងារ Crown Sport យើងជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ចូលឈ្មោះជាមួយនឹង FIFA 2022អាចធ្វើការទំនាក់ទំនងមក Telegram ដែលខ្ញុំបានដាក់បាទនៅ Description បានអរគុណជម្រាបលា